ទោះជាយ៉ាងចន្តីមេត្រីបែបប៉ុនជាមួយនឹងបរិយាកាសអន្តរជាតិក្នុងនោះការប្រកួត FIFA World Cup 2022បានចូលដល់ការប្រកួតជុំទី2ហើយគណៈដែលយប់នេះគឺមានការប្រកួត4ប្រកួតក្នុងនោះគឺក្រុមប្រចាំប្រទេសកាតាត្រូវប៉ះជាមួយនឹងក្រុមសេនីកាល់សម្រាប់ការប្រកួត4ប្រកួតនៅក្នុងរីត្រីនេះនឹងចាប់ផ្ដើមដំណើរការប្រកួតជុំទី2នៃវគ្គសនសំពិន្ទុតាមពូលនៅក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោក FIFA World Cup 2022នៅពេលដែលក្រុមប្រចាំប្រទេសកាតាតម្រូវរកឲ្យបាន3ពិន្ទុ យុទ្ធការ២កប្រកួតជាមួយក្រុមសេណេហ្គាល់ដែលបីមានឱកាសប្រជែងកៅអីឡើងទៅវគ្គ១៦ក្រុមជាបន្តសម្រាប់មួយប្រកួតនៅម៉ោង5ល្ងាចថ្ងៃសុក្រទី25ខែវិច្ឆិកានេះម៉ោងនៅកម្ពុជាគឺជាការជួបគ្នារវាងក្រុមចម្រេចវិលប៉ះនឹងក្រុមអ៊ីរ៉ង់ដែលជាការប្រកួតជុំទី2ប្រចាំពូល B ក្រៅពីដើរការប្រកួតបើកឆាកក្រុមវិលលេងស្មារជាមួយនឹងក្រុមអាមេរិកមួយទល់នឹងមួយក្រីដាល់គូប្រជែងអ៊ីរ៉ង់វិញបានចាញ់អង់គ្លេស6ទល់នឹង2 ថ្នាក់ដាល់មួយប្រកួតទៀតនៅក្នុងពូលនេះដដាលគឺជាការជប់គ្នារវាងក្រុមតតកម្ពុជាអង់គ្លេសប៉ះជាមួយនឹងក្រុមសហរដ្ឋអាមេរិកនៅវេលាម៉ោង2រំលងអាធ្រាត្រចំណែកឯ២ប្រកួតទៀតនៅក្នុងពូល A វិញគឺជាការជប់គ្នារវាងក្រុមម្ចាស់ផ្ទះកាតាប៉ះនឹងក្រុមសេណេហ្គាល់នៅវេលាម៉ោង8នៅមុនពេលដែលក្រុមជម្រើសជាតិទីក្រុងហូឡង់ត្រូវជប់ជាមួយនឹងក្រុមអេក្វាឌ័រដែលនឹងចាប់ផ្ដើមការប្រកួតនៅវេលាម៉ោង11យប់ សម្ជាថាក្រុម ஹோ ឡង់និងអេក្វាឌ័រសុតតែមាន3បន្ទប់នៅក្នុងដៃដូចគ្នាក្រៅពេលដែលគូប្រជែងក្រៅពេលបានឈ្នះគូប្រជែងនៅក្នុងថ្ងៃបាក់ឆាជាមួយនឹងក្តីសង្ឃឹមច្រើនផងដែរក្នុងការឡើងទៅវគ្គ16ក្រុមចុងក្រោយប្រសិនបើធ្វើបានល្អនៅក្នុងការប្រកួតជុំទី2ក្នុងរីត្រីនេះ